بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. Syukur telah menakun jumpa Allah Subhanahu wa taala. Salawat dan salam le Nabi Muhammad sallallahu alaihi wasallam. Hari ni jeung banta merin របស់យើងតទៅទៀតតទៅនឹងការមានជំនឿជាមួយនឹងមឡាយកាត់អញ្ចឹងចំណុចទី3ដែលយើងត្រូវមានជំនឿតទៅនឹងមឡាយកាត់នោះគឺយើងទទួលស្គាល់ថាយើងទទួលស្គាល់នៅតម្លៃរបស់មឡាយកាត់យើងទទួលស្គាល់ថាពួកគេពិតជាមានតម្លៃថ្លៃថ្នូរនិងមានកិត្តិយសខ្ពង់ខ្ពស់ចំពោះអល់ឡោះដែលជាម្ចាស់របស់ពួកគេអល់ឡោះជាម្ចាស់បានមានបន្ទូលថាវកលតខដររ៉ះម៉ានវលដាស៊ុបហានាបលអ៊ីបាដុមមុករមូនឡាយស្បិកូនហូបិលកោលវហុំប៊ីអមរីហ៊ីយ៉ាម៉ាលូនសូរ៉ាអំបិយ៉ាអាយ៉ាទី26និង27មានន័យថាពួកគេបាននិយាយថាអល់ឡោះជាម្ចាស់ដ៏មហាសប្បុរសមានបុត្របានហើយពួកមុស្រីគូនវាថាអល់ឡោះជាម្ចាស់នឹងមានបុត្រឬក៏មានកូនទ្រង់មហាស្អាតស្អំអំពីអ្វីដែលពួកគេបាននិយាយផ្ទុយទៅវិញពួកគេបានហើយម៉ាឡាអ៊ីកាត់នឹងគឺជាខ្ញុំបំរើរបស់អល់ឡោះដែលត្រូវបានគេលើកតម្កើងពួកគេគឺពួកម៉ាឡាអ៊ីកាត់នឹងមិនហ៊ានផ្ដើមសម្ដីមុនត្រង់ឡើយហើយពួកគេប្រតិបត្តិតាមបទបញ្ជារបស់ត្រង់បានន័យថាគឺពួកបណ្ដាម្លាយកាត់ទាំងអស់មានកិត្តិយសខ្ពង់ខ្ពស់ត្រូវបានអល់ឡោះជាម្ចាស់លើកតម្កើងហើយពួកគេមិននិយាយអ្វីលុះត្រាតែមានបទបញ្ជារបស់អល់ឡោះស៊ូបហានាហូវតាអាឡាហើយពួកគេធ្វើតាមបទបញ្ជាទាំងអស់គឺមិនមានអ្វីមួយដែលពួកគេធ្វើដោយចិត្តឯងឬក៏មកប្រឆាំងជាមួយនឹងបទបញ្ជារបស់អល់ឡោះជាម្ចាស់នោះឡើយនៅក្នុងអាយ៉ាត1ផ្សេងទៀតអល់ឡោះស្មាតាណាបានមានបន្ទូលថាបីអីឌីសាហ្វារ៉ោះគីរ៉ាមីមបារ៉ារ៉ោះស្រអាបាសាយ៉ាទី15និង16មានន័យថានៅក្នុងដៃរបស់ក្រុមអ្នកកត់ត្រាបានថាអង្វើដែលកំណត់ត្រារបស់មនុស្សលោកទាំងអស់ដែលបានធ្វើនៅក្នុងទន្យានេះគឺនៅក្នុងដៃរបស់ក្រុមអ្នកកត់ត្រាគឺម៉ាឡាយកាត់នេះឯងដែលជាអង្គទូតនិងជាអ្នកដែលមានភាពប្រពៃខ្ពង់ខ្ពស់និងបរិសុទ្ធមិនប្រព្រឹត្តនៅកំហុសចំពោះអល់ឡោះជាម្ចាស់បានតែពួកគេមិនចេះធ្វើខុសឬក៏ធ្វើទុសាជាមួយនឹងអល់ឡោះស៊ូបហានាហូវតាអាឡានោះទេអល់ឡោះបានបញ្ជាក់ថាពួកគេត្រូវបានលើកតម្កើងមានភាពខ្ពង់ខ្ពស់ចំពោះត្រង់អល់ឡោះបានមានបន្ទូលក្នុងគម្ពីរកូរអានតេតោនឹងពួកម្លាយកាត់ដែរថាហ្វាល់ឡាឌីណអ៊ីនដរ៉ាប់ប៊ីកាយុសប៊ីហ៊ូណលហូប៊ីលឡៃលីវ៉ាន់ណាហាររវ៉ាហុំឡាយាសអាមូនមានន័យថាបណ្ដាអ្នកដែលនៅក្បែរម្ចាស់គឺម្លាយកាត់ហ្នឹងរបស់អ្នកនៅតែលើកតម្កើងដោយការសរសើរចំពោះទ្រង់ទាំងយប់ទាំងថ្ងៃដោយពួកគេមិនដែលធុញទ្រាន់នោះឡើយអល់ឡោះបានបញ្ជាក់ថាបណ្ដាពួកម្លាយកាត់នៅក្បែរទ្រង់នេះគឺមានកិត្តិយសដ៏មហាខ្ពង់ខ្ពស់សម្រាប់ពួកគេជាមួយនឹងការធ្វើអ៊ីបាដាតរបស់ពួកគេដោយគ្មានការនឿយហត់ដូច្នេះដែរអល់ឡោះបានធ្វើការស្បត់ជាមួយនឹងបណ្ដាម្លាយកាត់ជាច្រើនកន្លែងនៅក្នុងកូរអាននេះក៏ជាសញ្ញាបញ្ជាក់ពីកិត្តិយសរបស់ពួកគេទៅចំពោះទ្រង់ផងដែរអល់ឡោះជាម្ចាស់បានមានបន្ទូលថាវស្សោហ្វាទីសោហ្វាfazajirat zajra fataliyat dhikra surah safat ayat ទី1ដល់ ayat ទី3មានន័យថាអល់ឡោះស្បត់ជាមួយនឹងបណ្ដាអ្នកដែលរៀបជាជួរជាជួរបាទនេះគឺក្រុមម្លាយកាត់នេះឯងអល់ឡោះស្បត់ជាមួយនឹងបណ្ដាអ្នកដែលនាំពពកក៏ជាក្រុមម្លាយកាត់ដែរអល់ឡោះស្បត់ជាមួយនឹងបណ្ដាអ្នកដែលសោតបន្ទូលរបស់ទ្រង់ក៏ជាក្រុមម្លាយកាត់ដូចគ្នាដែរនៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ូបហានាតាឡាបានស្បត់ជាមួយនឹងបណ្ដាម្លាយកាត់នេះបញ្ជាក់ថាពួកគេមានកិត្តិយសខ្ពង់ខ្ពស់ថ្លៃថ្នូរនៅចំពោះមុខអល់ឡោះស៊ូបហានាហូវតាឡាពីព្រោះអល់ឡោះស៊ូបហានាហូវតាឡានឹងមិនស្បត់ជាមួយឡើយលុះត្រាតែត្រង់ក្នុងន័យលើកតម្កើងអ្នកទាំងនោះក្នុងអាយ៉ាត់ផ្សេងទៀតអល់ឡោះជាម្ចាស់បានមានបន្ទូលថាហ្វាល់ហ្វារីកតិហ្វរកោ
fal mulqiyati dhikra surah mursalat ayat 4 និង 5 និង ជាមួយ នឹង បណ្ដា malaikat ដែល បែង ចែក រវាង ប្រការ ពិត និង ប្រការ មិន ពិត និង ជាមួយ នឹង បណ្ដា malaikat ដែល នាំ សារ មក ដល់ បណ្ដា អ្នក នាំ សារ ឬ បណ្ដា រសូល ទាំង អស់ បណ្ដាភត្តាដែលបញ្ជាក់អំពីការលើកតម្កើងរបស់អល់ឡោះជាម្ចាស់ចំពោះមឡាយកាត់និងការប្រទាននូវកិត្តិយសដល់ខ្ពង់ខ្ពស់ដល់ពួកគេត្រូវបានបញ្ជាក់ក្នុងរូបភាពច្រើនខុសៗគ្នានិងក្នុងទម្រង់ខុសៗគ្នាជាច្រើនដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កុរអានរូបភាពទាំងនេះពិតជាគ្មានអាចកំបាំងឡើយសម្រាប់អ្នកដែលធ្វើការពិចារណាល្អិតល្អន់លើគម្ពីរកុរអាននៅអ្វីដែលគួរធ្វើនិងគួរបំពេញនៅក្នុងសាសនាអ៊ីស្លាម អល់ឡោះអល់ឡោះអាឡាំចំណុចទី4គឺយើងត្រូវមានចំនួនថាមឡាយកាត់មានកម្រិតមានឋានៈស័កនិងឧត្តមភាពមិនស្មើគ្នានោះទេចំពោះអល់ឡោះស៊ុបហានាហូវ៉តាអាឡាអល់ឡោះជាម្ចាស់បានមានបន្ទូលថាអល់ឡោះយស្តូហ្វីមីនលមឡាអ៊ីកាតិរុស៊ូលវ៉មីនណាសអិនណាឡោះសមីអ៊ុមបស៊ីរសូរ៉ាទុលហជ្អាយ៉ាទី73 មានន័យថាអល់ឡោះជ្រើសរើសអ្នកនាំសាររឺក៏រ៉ាសូលក្នុងចំណោមមឡាយកាត់និងក្នុងចំណោមមនុស្សលោកពិតប្រាកដណាស់អល់ឡោះមហាឬមហាឃើញនៅក្នុងអាយ៉ាត់172អល់ឡោះសុបហានតាអាឡាបានមានបន្ទូលថាឡៃយ៉ាស្តាំងគីហ្វាល់ម៉ាស៊ីហ៊ូអៃយ៉ាគូនអាប់ដលលឡាហ៊ីវ៉ាលលមឡាអ៊ីកាទុលមុកររ៊ូនសនីសាអាយ៉ាទី174មានន័យថាអាល់ម៉ាស៊ីអ៊ីសា នឹងមិនបដិសេធថាគេជាខ្ញុំរបស់អល់ឡោះឡើយហើយមឡាយកាត់ដែលនៅជិតអល់ឡោះក៏មិនបដិសេធផងដែរនៅអាយ៉ាត់ខាងលើអល់ឡោះជាម្ចាស់បានបញ្ជាក់ថាក្នុងចំណោមមឡាយកាត់មានមឡាយកាត់ដែលត្រូវជ្រើសជាអ្នកនាំសារឬក៏ជារ៉ាសូលនិងមានអ្នកដែលមានសភាពចិត្តបំផុតចំពោះអល់ឡោះជាម្ចាស់ដែលយើងហៅថាមុករ៉ាប៊ូនឬហៅថាមុករ៉ាប៊ូនចំណុចនេះបង្ហាញថាពួកគេមានភាពខ្ពង់ខ្ពស់ នឹងប្រប័យជាងមឡាអ៊ីកាត់ដតៃបានន័យថាមឡាយកាត់ទាំងអស់មានកម្រិតមិនស្មើគ្នាទេមានឋានៈស័ក្តិមិនដូចគ្នាទេមឡាយកាត់ដែលប្រប័យជាងគេបំផុតនោះគឺអាល់មុករ៉ាប៊ូនជាមួយនឹងមឡាយកាត់ដែលនៅត្រូអារ៉ាស់មឡាយកាត់ដែលប្រប័យជាងគេក្នុងចំណោមអាល់មុករ៉ាប៊ូននោះគឺមឡាយកាត់ 3 នាក់ដែលមានរំលឹកក្នុងទូអារបស់ណាប៊ីសល្លល្លោហូអាឡៃហ៊ីវ៉ាសាឡាំ ដែលលោកបានសូត្រនៅក្នុងទូអាអ៊ីស្តិហ្វតាហ្ដូអាអ៊ីស្តិហ្វតារបស់លោកក្នុងសាឡាត់ពេលយប់គឺនប៊ីសុលឡាហ៍សាឡាមលោកបានសូត្រថាអល់ឡោហុមម៉ារ៉ាប់ប៊ីជីប្រីលវ៉ាមីកាអ៊ីលវ៉ាអ៊ីស្រាហ្វីលហ្វាតិរស្សាម៉ាវ៉ាទីវ៉ាលអរអាលីមលហ្គៃប៊ីវ៉ាស្សាហាដារីវ៉ាយ៉ាតរបស់អ៊ីម៉ាមអាហ្មាត់ណាសាអ៊ីនិងអ៊ីប្នូម៉ាជា ហើយមានស្រដៀងគ្នានោះដែរគឺនៅមានក្នុងរីវ៉ាយ៉ាតរបស់អ៊ីម៉ាមមូស្លីមមានន័យថាអល់ឡោះជាម្ចាស់ជាម្ចាស់របស់មីកាអ៊ីលម្ចាស់របស់អ៊ីស្រាហ្វែលនិងជាអ្នកបង្កើតមេជាច្រើនជាន់និងផែនដីជាអ្នកដែលដឹកនៅភាពអាថ៌កំបាំងនិងភាពលាតត្រដាងនេះគឺជាសេចក្តីរាយការណ៍អំពីការដូអារបស់ណាប៊ីសល្លល្លាហ៍សាឡាមដែលលោកបានរំលឹកឈ្មោះរបស់មឡាយកាត់ចំនួន 3 រូបដែលនេះបញ្ជាក់ថាមឡាយកាត់ទាំង3រូបនេះ គឺមានលក្ខណៈល្អជាងមឡាយកាត់ដតៃហើយមឡាយកាត់ដែលប្រប័យជាងគេក្នុងចំណោមមឡាយកាត់ទាំង3នេះគឺជីប្រអ៊ីលអាឡៃហ៊ីសសាឡាមគាត់គឺជាអ្នកដែលទទួលតួនាទីជាអ្នកនាំវ៉ាហីឬក៏ជាអ្នកនាំសារអំពីអល់ឡោះកិត្តិយសរបស់គាត់ខ្ពង់ខ្ពស់គឺដោយសារភាពខ្ពង់ខ្ពស់នៃតួនាទីរបស់គាត់ អល់ឡោះជាម្ចាស់បានបញ្ជាក់ក្នុងគម្ពីររបស់ទ្រង់អំពីជីប្រអ៊ីលនៅអ្វីដែលទ្រង់មិនបានរំលឹកអំពីអ្នកផ្សេងក្នុងចំណោមបណ្ដាមឡាយកាត់ទាំងអស់ដូចជាទ្រង់បានឲ្យឈ្មោះគាត់នៅឈ្មោះដ៏ប្រប័យជាងគេនិងបានបញ្ជាក់ពីលក្ខណៈដ៏ប្រសើរបំផុតក្នុងចំណោមឈ្មោះរបស់ជីប្រអ៊ីលនោះគឺឈ្មោះថាអរុះអរុះអល់ឡោះសុបហានតាឡាបានមានបន្ទូលថានាហ្សាឡាប៊ីហ៊ីរ៉ូហ៊ុលអាមីនស្រស់ឈូអារ៉ាអ
Jibril alaihi salam. Allah mamiat betul dah ta tatanazzalul malaikatu warruhu fiha. Suratul Qadar ayat 4 menai ta malaikat nang cah mok prom tiang arruh. Arruh nang trong cho nang trong ayat ni គឺ ចង់ សម្ដៅ ទៅ លើ Jibril នេះ ឯង នៅ ក្នុង យប់ នោះ គឺ យប់ Lailatul Qadar
chmua muoy ni kư chmua ar-ruh ni trâu ban rumlực knong Quran doy banchea tha che kammasit roba Allah kư knong nei leuk damkang phang dae Allah ban mien bantou tha fa arsalna ilaiha ruhana fatamathala la basharan sawiya surah maryam ayat ti 17 mien thai krai mok jeung ban banchun ruh Jibril roba jeung ruh roba jeung ban kư Jibril nang aing te kan nieng maryam hai ke គឺ Jibril បានខ្លែងខ្លួនជាមនុស្សម្នាក់ពេញលក្ខណៈទៅជួបនាងបាទនេះទៅជួប Allah បានបញ្ជូន Jibril ហើយបានប្រា Jibril ឲ្យខ្លែងខ្លួនជាមនុស្សដើម្បីទៅជួបនឹង Maryam ដែលជាម្ដាយរបស់នប៊ី Isa ឈ្មោះនេះគឺ រស់ ក៏មានរំលឹកក្នុង Quran ដោយប្រើជានាមកម្មសិទ្ធិរបស់ نيم القدس كيوشمه رب الله فقط الله بعمل من توتها قل نزله روح القدس من ربك سراء النحل أجد تمرأي بي منيتها جو نعى محمد بول تها روح القدس كيو جبريل ني أين بان بجاه بي بان بجاه بي كيو بجاه كم بي القرآن بي مجاه رب نعى داوي بد برقات داوي بد برقات نو كيو سراء النحل أجد تمرأي بي ទស្សនៈដែលត្រឹមត្រូវបំផុតក្នុងចំណោមទស្សនៈរបស់អ្នកជំនាញតាហ្វស៊ីរបានបកស្រាយអត្ថន័យនៃពាក្យអល់កុឌុសថាគឺអល់ឡោះជាម្ចាស់នឹងនៅមានលក្ខណៈជាច្រើនទៀតដែលបញ្ជាក់ពីពាក្យពងពោះរបស់ជីបរិសអាឡៃហ៊ីសាឡាមដូចជាអល់ឡោះបានមានបន្ទូលថាអិននហូលកោលរ៉ាស៊ូលិនគារីមឌីកូវាទិនអ៊ីនដាឌិលអរ៉ាស៊ីម៉ាគីនមូតូអ៊ីនសាំម៉ាអាមីន សូរ៉ាតគ្វីរអាយ៉ាទី19ដល់អាយ៉ាទី21មានន័យថាពិតប្រាកដណាស់គម្ពីរអល់កុរអានគឺនាំមកតាមរយៈពាក្យសម្ដីអ្នកនាំសារជីបរ៉ីលដល់កុំតកាងដែលមានកម្លាំងខ្លាំងក្លានិងមានឋានៈខ្ពង់ខ្ពស់ចំពោះម្ចាស់អារ៉ាស់ដែលជាអ្នកត្រូវគេគោរពនៅទីនោះនិងជាអ្នកស្មោះត្រង់អាយ៉ាមួយទៀតអល់ឡោះស្មតាបានមានបន្ទូលថាអល់ឡាម៉ូហូស៊ាឌីឌុលកួ ذو مرة فاستوى سورة النجم آيات 5 نن 6 មានន័យថាអ្នកដែលមានកម្លាំងខ្លាំងខ្លាគឺជីប្រអែលបានបង្រៀនដល់គេដែលមានលក្ខណៈស្អាតល្អឥតខ្ចោះនិងបានបង្ហាញរូបរាងពិតនិងបានបង្ហាញរូបរាងពិតអល់ឡោះជាម្ចាស់បានបញ្ជាក់អំពីលក្ខណៈរបស់ជីប្រអែលថាជាមាឡាអ៊ីកាត់ដែលមានកិត្តិយសខ្ពង់ខ្ពស់ចំពោះទ្រង់ជាមាឡាអ៊ីកាត់ដែលមានកម្លាំងខ្លាំងខ្លានិងមានឋានៈស័ក្តិ ចំពោះទ្រង់ជាមឡាអ៊ីកាត់ដែលមានគេគោរពលើកតម្កើងនៅលើមេឃជាមឡាអ៊ីកាត់ដែលមានភាពស្មោះត្រង់និងមានទំនួលខុសត្រូវខ្ពស់លើការនាំសារនិងជាមឡាអ៊ីកាត់ដែលមានរូបសម្រស់ស្រស់ស្អាតដែលមានរូបសម្រស់ស្រស់ស្អាតនេះគឺអ្វីដែលយើងលើកឡើងនេះគឺចង់បញ្ជាក់ថាមឡាអ៊ីកាត់ទាំងអស់គឺមានឋានៈស័ក្តិឬក៏មានកម្រិតមានសេចក្តីថ្លៃថ្នូរមានកិត្តិយស មានអត់ដល់មកភាពមិនស្មើគ្នានោះទេនៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាមឡាអ៊ីកាត់ដែលល្អជាងគេគឺមឡាអ៊ីកាត់មុកររ៉ាប៊ូនក្នុងចំណោមមឡាអ៊ីកាត់មុកររ៉ាប៊ូននោះគឺមានមឡាអ៊ីកាត់3រូបដែលល្អជាងគេហើយក្នុងចំណោមមឡាអ៊ីកាត់3រូបនោះគឺមានមឡាអ៊ីកាត់មួយរូបដែលល្អជាងគេគឺជីប្រអែលអាឡៃហ៊ីសសាឡាម هذا وصلى الله على نبينا محمد وعلى آله وصحبه أجمعين